បាទសួស្តីបងបងមេមេថ្ងៃនេះអរគុណបងខាងតកែវផ្សារវះពោះបាទអឺគាត់យកកបោនអត់ចក្រមបងណា9ម៉ែត្រគាត់ឲ្យយើងរុំស្គុតឲ្យហើយដាក់ខ្សែស្ពាយឲ្យបងណាបាទគឺសភាពបែបនេះបងស្អាតណាស់ដងសាសាច់ដងសាបងបងនេះសាច់ក្រាស់ឲ្យរឹងល្អបាទក្រាស់ឲ្យរឹងល្អអឺចែកបត់ពិសោធន៍មួយមេមេបើសិនជាបងបងចង់ទិញដងសាវ មិនថាខាងខ្ញុំមិនថាខាងគេបងបងអឺបងសួរគេហ៊ានធានាអត់បងសាវទិញទៅថាហ៊ានធានាថាលើកហើយអត់តុនអត់បងសួរគេប៉ុណ្ណេះទៅបើសិនអ្នកលក់គេគេធានាឲ្យអត់តុនលេងកើតឲ្យតែលើកលុបកើតបងប្អូនទិញចុះអត់អីទេបាទឲ្យតែគេហ៊ានធានាឲ្យបើខាងខ្ញុំដងសាវដែលលក់ដងសាវប្រភេទស្មាច់ខ្ញុំអត់ធានាថារឹងល្អដូចប្រភេទកបោនេះទេបងណាបាទទិញទៅយកលេងបានតាមអឺគេហៅថាក្បាច់គុណរបស់បងប្អូនតែប្រភេទ អឺកបោនខាងខ្ញុំលក់នេះអានេះគឺខ្ញុំធានាជូនមកថាវារឹងបងណាថាវារឹងគឺដាក់លុបបើសិនជាដាក់លុបយើងហ៊ានរូនហ៊ានអីចឹងបងបងបាទនេះគុណភាពរបស់វាបាទហើយអែមហ៎បងប្រភេទនេះខ្ញុំលក់ដៃខ្លាំងប្រភេទដងសាវនេះអញ្ចឹងបងបងដែលធ្វើការប្រភេទដងសាវដែលមានគុណភាពល្អហើយតម្លៃក្រឹមទីផ្សារបាទ ហ៊ាននិយាយក្រឹមទីផ្សារហ្មងព្រោះយើងនាំចូលបានរបស់ធូរយើងលក់ធូរធូរឲ្យបងប្អូនដែរអញ្ចឹងហ៎បងបងហើយសាច់តាក់ទៅនឹងសាច់កំបោនខាងបងប្អូនគឺអត់ដូចគ្នាទេបងមកបងមួយចំនួនយកមកគឺរូបរាងដូចគ្នាទាំងអស់ប៉ុន្តែសាច់ខុសគ្នាបងណាខុសគ្នាកំបោនខ្ញុំគ្រើមបាទសនុកកាន់អត់អលងអត់ល្អិលបាទហើយកលាបកង់កង់របស់វាគឺល្អិតតែសាច់វាក្រាស់បាទអានេះបើយើងដោះចេញបងដោះចេញស្អាតណាយើងដល់ពេលដែលយើងឈប់លេងហ៎បង យើងស្ពាយចូលព្រៃគឺមកឆ្ងាញ់បងណាបាទអត់មានទើសអីអញញ៉ៃអីទេបាទនេះដោះចេញមកប៉ុណ្ណេះណាវាបងទៅណាមកណាបងស្ពាយចូលព្រៃហ៎បងអត់មានទើសក្រមទើសលើអីទេបងណាស្អាតហើយតម្លៃគឺញាក់សាច់ហើយ100000ជាងហ្នឹងគឺលេងមកឆ្ងាញ់អឺវាសឹងតែផែស្មើនឹងអឺស្មាច់គេរុំហើយទេតម្លៃវាហើយតម្លៃនេះមិនបាច់រុំទេបងអត់មានចក្រមនេះក៏លេងបានដែរហ្នឹងហើយបងបងដែលត្រូវការប្រភេទដងសាវនេះអឺ chat ចូល page បងឥឡូវទិញដងសាវកំបោនម្ដងយើង free ស្កុតរុំនឹងឲ្យមួយបាទអរគុណបងបងត្រូវការ chat ចូល page បង។